អាយដាមនីអាដាមសនីបណ្ឌិតរដ្ឋមន្ត្រីកែកំយ៉ាងនឹងលោកជំទាវបានអញ្ជើញទៅកាន់វត្តស្វាយជែងដើម្បីសួរសុខទុក្ខព្រះឧត្តមសិលញ្ញធុលសុធាព្រះមេគុនខេត្តបន្ទាយមានជ័យ លោកអ្នកនាងជាទីមេត្រីនៅថ្ងៃអាទិត្យ4រោចខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី30អូសភាឆ្នាំ2021ដោយភិបកតញ្ញូរលឹកនគុណនៅគុណឧបការៈរបស់ពុពការីជននៅថ្ងៃនេះអាយដាមនាយដាមសនីឧបនាយករដ្ឋមន្ត្រីកែកំយ៉ាងនិងលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភម៉ាឡៃព្រមទាំងក្រុមការងារនិងជិញទៅកាន់វត្តបាន ដែលស្ថិតនៅក្នុងស្រុកស្វាយជែងដើម្បីនឹងប្រារព្ធកម្មវិធីបង្សុកូលឧទ្ទិសបុណ្យកុសលជូនចំពោះលោកអ្នកមានគុណជាពិសេសឧបាសកកែកំកិលដែលទើបនឹងទទួលមរណភាពហើយនាពេលថ្មីៗនេះសូមលោកអញ្ជើញទៅកាន់សុគតិភពកំបីអខានឡើយក្នុងនោះអាយដាមនិងលោកជំទាវក៏បានចែកទានដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងទីនោះផងដែរ បន្ទាប់មកលោកជំទាវនឹងក្រុមការងារបានអញ្ជើញទៅកាន់ទីតាំងប្រវត្តិសាស្ត្របន្ទាយឆ្មារហើយបានបន្តដំណើរដោយគូយន្តដើម្បីនឹងត្រួតពិនិត្យមើលវិស័យផ្សេងៗក្នុងទីនោះមានវិស័យកសិកម្មជាដើមដើម្បីចូលរួមចំណែកក្នុងវិស័យសាសនាអាយដាមនីអាដាមសនីបណ្ឌិតរដ្ឋមន្ត្រីកែកំយ៉ាងនិងលោកជំទាវបានអញ្ជើញទៅកាន់វត្តស្វាយជែងដើម្បីសួរសុខទុក្ខព្រះឧត្តមសិលញ្ញធុលសុធាព្រះមេគុនខេត្តបន្ទាយមានជ័យព្រមទាំងពិនិត្យមើលការ
ណនិងសូមអរគុណលោកជំទាវអកញ៉ាមើលមកឡាយកែកំយ៉ាងអំភិរិយប្រាសាទកាងកាងខែតំអោយបា